រឿងកូនក្មេងនិងដើមឈើវេទមន្តកាលពីយូរយារណាស់មកហើយនៅក្នុងភូមិតូចមួយជិតភ្នំមានក្មេងប្រុសម្នាក់ឈ្មោះតារាគាត់ជាក្មេងកំព្រាដែលរស់នៅជាមួយយាយចាស់ជីវិតរបស់ពួកគេលំបាកត្រូវពឹងផ្អែកលើការដាំបន្លែនិងកាប់ឈើលក់ថ្ងៃមួយខណៈតារាចូលព្រៃរកឈើគាត់បានឃើញដើមឈើធំមួយដែលមិនធ្លាប់ឃើញពីមុនស្លឹករបស់វាពណ៌បៃតងភ្លឺចែងចាំងហើយមានផ្លែពណ៌មាសព្យួរលើមេឃខណៈដែលតារាចូលទៅជិតសំឡេងទន់ភ្លន់មួយបានលេចឡើងកូនតូចអើយកុំភ័យខ្លាចខ្ញុំជាដើមឈើវេទមន្តបើអ្នកមានចិត្តល្អនិងស្មោះត្រង់ខ្ញុំនឹងជួយអ្នកបានតារាភ្ញាក់ផ្អើលប៉ុន្តែគាត់មិនរត់គេចទេគាត់និយាយដោយគោរពថាខ្ញុំមិនចង់បានអ្វីច្រើនទេខ្ញុំគ្រាន់តែចង់ឲ្យយាយខ្ញុំមានអាហារគ្រប់គ្រាន់និងរស់នៅដោយសុខសាន្តប៉ុណ្ណោះឯថាចូលយកផ្លែមួយទៅដាំក្បែរផ្ទះអ្នកប៉ុន្តែចូលកុំប្រើអំណាចនេះដោយចិត្តលោភលន់ឡើយតារាយកផ្លែពណ៌មាសមួយទៅដាំមិនយូរប៉ុន្មានវាបានលូតលាស់យ៉ាងលឿនហើយផ្ដល់ផ្លែជាច្រើនដែលអាចបំលែងទៅជាអាហារនិងស្រូវជីវិតតារានិងយាយបានប្រសើរឡើងយ៉ាងខ្លាំងទោះមានអំណាចក៏ដោយតារាមិនដែលយកលើសពីអ្វីដែលគាត់ត្រូវការឡើយហើយគាត់តែងចែករំលែកជាមួយអ្នកជិតខាងម្នាក់ដែលលោភលន់បានដឹងរឿងនេះគាត់លួចចូលព្រៃនិងបង្ខំដើមឈើឲ្យផ្ដល់ផ្លែជាច្រើនដើមឈើបានព្រឺមានប៉ុន្តែគាត់មិនស្ដាប់នៅពេលគាត់យកផ្លែទៅដាំវាមិនលូតលាស់ទេហើយដីរបស់គាត់คล้ายជាស្ងួតស្ទើរតែមិនអាចដាំអ្វីបានក្រោយមកគាត់បានមកសុំទោសតារាមិនសងសឹកទេប៉ុន្តែបានបង្រៀនគាត់ថាអំណាចគ្មានតម្លៃប្រសិនបើគ្មានចិត្តល្អចាប់ពីថ្ងៃនោះមកភូមិនោះរួមនៅដោយសាមគ្គីនិងចែករំលែកគ្នាដើមឈើវេទមន្តលនៅតែឈរយ៉ាងស្ងប់ស្ងាត់ក្នុងព្រៃជាសញ្ញានៃចិត្តស្មោះនិងភាពមិនលោភលន់មេរៀនអំណាចនិងសំណាងគួរប្រើដោយចិត្តស្មោះត្រង់និងការទទួលខុសត្រូវមិនមែនដោយភាពលោភលន់ឡើយរឿងនាគអ្នកការពារបឹងនៅក្នុងភូមិមួយតូចមួយដែលស្ថិតនៅជិតបឹងធំមានប្រជាជនរស់នៅដោយពឹងផ្អែកលើទឹកបឹងសម្រាប់ស្រែនិងជីវិតប្រចាំថ្ងៃបឹងនេះមានទឹកស្អាតនិងមានជីវិតព្រៃធម្មជាតិដ៏សម្បូរប៉ុន្តែបឹងធំនេះមិនមែនស្ងប់ស្ងាត់ទាំងអស់ទេនៅក្នុងទឹកមាននាគមួយរស់នៅដែលមានរាងធំស្កែស្ពណ៌ខៀវស្រងាត់និងភ្នែកភ្លឺចាំងដោយផ្កាយព្រះច័ន្ទនាគនេះគឺជាអ្នកការពារបឹងនិងការពារប្រជាជនពីគ្រោះរាំងស្ងួតនិងគ្រោះថ្នាក់ផ្សេងមួយថ្ងៃបឹងរបស់ភូមិចាប់ផ្ដើមស្ងួតជាប់ផ្លូវពីសារៈធម្មជាតិនិងការបំពុលមួយចំនួនប្រជាជនភ័យខ្លាចពីព្រោះស្រែរបស់ពួកគេចាប់ផ្ដើមស្ងួតនិងមិនអាចដាំដុះបានប៉ុន្តែពេលនាគមើលឃើញអំណាចវេទមន្តក្នុងទឹកនិងភ្នែករបស់វាបង្ហាញពីសញ្ញាដែលរៀបរាប់ថាមនុស្សដែលប្រើប្រាស់ធម្មជាតិកាន់តែខូចឬលោភលន់នឹងទទួលគ្រោះមនុស្សមួយចំនួនបានស្វែងរកផ្លូវជួយស្រែដោយស្មោះត្រង់និងមេត្តាចំពោះធម្មជាតិពួកគេបានធ្វើការដាំដុះព្រៃនិងសម្អាតទឹកបឹងនាគបានបង្ហាញសញ្ញាថាវាពេញចិត្តហើយទឹកបឹងបានហូរវិញដំណាំក្នុងស្រែឡើងវិញថ្ងៃមួយមានអ្នកភូមិម្នាក់មិនគោរពធម្មជាតិបានចូលមកបំផ្លាញស្រែនិងកាកសំណល់នាគបានរំលោភបាត់បង់ភ្លាមតែវាមិនប្រើអំណាចវេទមន្តសម្រាប់ខ្លួនវាទេវាបង្រៀនប្រជាជនថាអំណាចធម្មជាតិគួរត្រូវបានគោរពនិងប្រើប្រាស់ដោយប្រាជ្ញាចាប់ពីថ្ងៃនោះមកប្រជាជនរៀនថាការដឹងគុណនិងការគោរពធម្មជាតិគឺជារឿងសំខាន់ក្នុងការរស់នៅនិងការរកស៊ីស្រែរបស់ពួកគេនាគនៅតែរស់នៅក្នុងបឹងដូចជាអ្នកការពារស្ងប់ស្ងាត់នាំសេចក្តីសុខសាន្តនិងសុវត្ថិភាពទៅប្រជាជនមេរៀនបង្រៀនយើងថាការគោរពធម្មជាតិនិងការដឹងគុណទទួលបានសន្តិភាពនិងជោគជ័យក្នុងជីវិតអំណាចមិនមកពីកម្លាំងទេប៉ុន្តែពីចិត្តស្មោះនិងការទទួលខុសត្រូវ
រឿងស្ដីចិត្តថនិងអណ្ដូងអាចកំបាំងនៅភូមិមួយស្ងប់ស្ងាត់ដែលនៅជិតព្រៃធំមានស្ដីម្នាក់ឈ្មោះមាលីគាត់មានចិត្តល្អនិងស្រឡាញ់ការជួយអ្នកដូច្នេះគាត់តែងជួយអ្នកជិតខាងនិងសត្វនៅជុំវិញភូមិមូលហេតុដែលមាលីគេស្គាល់គឺព្រោះគាត់មិនធ្លាប់ស្ដាយចិត្តនិងមិនធ្លាប់ស្វែងយកអ្វីលើសត្រូវការរបស់ខ្លួនដែរមួយថ្ងៃពេលមាលីដើរផ្លូវតាមព្រៃដើម្បីយកផ្លែឈើសម្រាប់គ្រួសារគាត់បានឃើញអណ្ដូងដ៏ចម្លែកមួយអណ្ដូងនេះតូចជាក្បាលបក្សីប៉ុន្តែមានភ្លឺសំបីធ្លាក់ចេញពីខាងក្នុងពេលមាលីចូលទៅជិតអណ្ដូងនោះចាប់ផ្ដើមញញឹមហើយសំឡេងទន់ភ្លិនបានលេចឡើងកូនតូចអ្នកមិនត្រូវភ័យខ្លាចទេខ្ញុំជាអណ្ដូងអាចអំបាំងខ្ញុំនឹងថ្វាយអំណោយដល់អ្នកប៉ុន្តែត្រឹមត្រូវតែប្រាវដោយចិត្តល្អម៉ាលីភ្ញាក់ផ្អើលប៉ុន្តែក៏មិនរត់គេចទេគាត់បាននិយាយដោយក្តីគោរពខ្ញុំមិនសូមអ្វីច្រើនទេខ្ញុំត្រឹមតែចង់ឲ្យអ្នកដែលខ្វះអាហារនិងអ្នកដែលចាំបាច់ទទួលបានជំនួយខ្ញុំមិនចង់បានអ្វីផ្ទាល់ខ្លួនទេអណ្ដូងបានញញឹមម្ដងទៀតហើយពន្លឺស្រទន់ពីខាងក្នុងកាន់តែភ្លឺចាំងវាបានបង្រៀនម៉ាលីថាអំណាចដែលផ្ដល់សំណាងនិងជោគជ័យមិនមកពីការទទួលយកឬការលោភលន់ទេប៉ុន្តែអំណាចនេះមកពីចិត្តស្មោះត្រង់និងការជួយអ្នកដទៃម៉ាលីបានយកអណ្ដូងមកផ្ទះហើយថែទាំវាដោយស្រាលបន្ទាប់មកគាត់ចែកផ្លែនិងអំណោយដែលអណ្ដូងផ្ដល់ទៅជួយអ្នកជិតខាងនិងសត្វនៅជុំវិញភូមិអំណោយនេះបំផុសទាំងផ្លែឈើដែលអាចបំលែងជាអាហាររួចស្រែដែលលូតលាស់លឿនប៉ុន្តែវាអាស្រ័យលើចិត្តល្អអ្នកប្រាកាលពីថ្ងៃក្រោយមានប្រជាជនម្នាក់ដែលលោភលន់និងចង់ទទួលអំដៅអណ្ដូងដែលខ្លួនឯងគាត់បានចូលទៅខ្លួនព្រៃដើម្បីចាប់អណ្ដូងនិងទាមទារឲ្យវាផ្លិតផ្លែនិងអំណោយច្រើនតែអណ្ដូងបានពង្ហាងថាអំណាចវាមិនអាចប្រើបានដោយចិត្តលោភលន់ផ្លែដែលគាត់បានយកមិនលូតលាស់ទេនិងមិនអាចផ្ដល់អ្វីបានប្រជាជនម្នាក់នេះបានរំលឹកពីម៉ាលីនិងបានសំទោសម៉ាលីមិនសងសឹកទេប៉ុន្តែបានបួរៀនគាត់ថាអំណាចនិងសំណាងគ្មានតម្លៃប្រសិនបើគ្មានចិត្តល្អនិងការទទួលខុសត្រូវចាប់ពីថ្ងៃនោះម៉ាលីនិងអ្នកភូមិបានរស់នៅក្នុងសាមគ្គីភាពនិងការចែករំលែកគ្នាអណ្ដូងអាតាកំបាំងនៅតែស្ងប់ស្ងាត់ក្នុងព្រៃជាសញ្ញានៃចិត្តស្មោះនិងភាពមិនលោភលន់វាបានคล้ายជាការរំលឹកថាអំណាចនិងសំណាងត្រូវប្រើដោយចិត្តល្អនិងស្មោះត្រង់មេរៀនចិត្តល្អនិងការជួយអ្នកដោយស្មោះត្រង់នាំឲ្យទទួលបានសំណាងនិងសេចក្តីសុខពិតប្រាកដអំណាចដែលមិនមានចិត្តល្អគឺមិនមានតម្លៃភាពមេត្តានិងការចែករំលែកជាភាគីសំខាន់ក្នុងជីវិតរឿងព្រះច័ន្ទនិងក្មេងអ្នកនេសាទនៅភូមិតូចមួយជិតទន្លេមានក្មេងប្រុសម្នាក់ឈ្មោះសូផលគាត់ជាក្មេងតូចស្រឡាញ់នេសាទនិងរស់នៅជាមួយឪពុកម្ដាយដែលធ្វើជាកសិករជីវិតរបស់សូផលមិនសូវមានសំណាងទេប៉ុន្តែគាត់មានចិត្តល្អនិងការខិតខំខ្ពស់គាត់ចូលចិត្តទៅទន្លេរាល់ថ្ងៃដើម្បីចាប់ត្រីនិងស្រាប់តែទទួលបានអាហារសម្រាប់គ្រួសារគាត់ថ្ងៃមួយវេលាយប់ព្រះច័ន្ទបានរះលើទន្លេជាលក្ខណៈភ្លឺស្វែងសូផលបានលិចទឹកហើយភ្លក្សភ្លឺត្រីមួយដែលគាត់បានចាប់គាត់បានប្រាថ្នាបន្តទៅកាន់ព្រះច័ន្ទសូមព្រះច័ន្ទជួយឲ្យខ្ញុំនិងគ្រួសាររស់នៅដោយសុខសាន្តនិងមានអាហារត្រឹមត្រូវព្រះច័ន្ទមិនបានផ្ដល់អំណាចដោយបន្តទេវាបង្ហាញសញ្ញាផ្ទាល់ខ្លួនដើម្បីបង្រៀនសូផលថាការខិតខំប្រឹងប្រែងនិងភាពស្មោះត្រង់មានតម្លៃលើសំណាងព្រះច័ន្ទបានផ្ដល់ពន្លឺទន់ភ្លន់ដែលបង្ហាញផ្លូវសម្រាប់ក្មេងប្រុសថាត្រូវប្រឹងប្រែងនិងប្រើប្រាស់សមត្ថភាពខ្លួនដោយមានចិត្តល្អសូផលបានយកចិត្តទុកដាក់ចាប់ត្រីនិងធ្វើការនេសាទប្រកបដោយភាពអត់ធ្មត់និងយុត្តិធម៌គាត់មិនធ្លាប់លោភលន់និងមិនចាប់យកត្រីលើសដែលគាត់ត្រូវការជាមួយនឹងការខិតខំប្រឹងប្រែងរៀងរាល់ថ្ងៃកូនត្រីនិងផលស្រែទឹកបានផ្ដល់អាហារច្រើនឡើងគ្រួសាររបស់សូផលរស់នៅដោយសុខសាន្តករណីនេះបានបង្រៀនប្រជាជននៅជុំវិញថាសំណាងមិនអាចជួយបានប្រសិនបើគ្មានការខិតខំប្រឹងប្រែងនិងចិត្តត្រឹមត្រូវចំណេះដឹងនិងការប្រឹងប្រែងរបស់សូផលបានធ្វើឲ្យគាត់ក្លាយជាក្មេងប្រុសដែលគេគោរពនិងស្រឡាញ់ក្នុងភូមិមេរៀននេះបានបង្រៀនយើងថាការខិតខំប្រឹងប្រែងនិងចិត្តល្អមានតម្លៃលើសសំណាងនិងអំណាចវេទមន្តណាមួយការស្មោះត្រង់និងអត់ធ្មត់នាំឲ្យទទួលបានជោគជ័យក្នុងជីវិត
เรื่องคล้าหนึ่งแนะเลงแคลงនៅភូមិមួយនៅជិតព្រៃធំមានក្មេងប្រុសម្នាក់ឈ្មោះវុទ្ធីគាត់ជាក្មេងឆ្លាតនិងមានចិត្តល្អចូលចិត្តជួយអ្នកនិងសត្វនៅជុំវិញភូមិគាត់មិនធ្លាប់ប្រើកម្លាំងឬអំពើហិង្សាសម្រាប់បញ្ហាណាមួយទោះបីជាកម្លាំងមាននៅជុំវិញគាត់ក៏ដោយមួយថ្ងៃពេលវុទ្ធីកំពុងដើរទៅស្វែងរកផ្លែឈើក្នុងព្រៃគាត់បានឃើញខ្លាធំមួយដែលមិនធ្លាប់មាននៅជិតភូមិខ្លានេះមានរាងខ្លាំងខ្លាំងភឺភ្នែកស្រស់និងសំឡេងរំភើបខ្លាបានចាប់សត្វតូចៗនៅជុំវិញនិងបំផ្លាញស្រែបន្លែរបស់ប្រជាជនអ្នកភូមិភ័យខ្លាចខ្លាំងព្រោះខ្លាវាដូចជាអ្នកគ្រប់គ្រងព្រៃវុទ្ធីមិនភ័យខ្លាចនោះទេគាត់បានសម្រេចចិត្តប្រើប្រាជ្ញានិងកលសិល្បៈដើម្បីដោះស្រាយបញ្ហាដោយមិនប្រើកម្លាំងផ្ទាល់ខ្លួនគាត់បានយកសំឡេងច្រៀងនិងផ្លែឈើមួយចំនួនដើម្បីបង្កើតសំឡេងនិងពន្លឺបន្លែមភ្លឺខ្លួនវុទ្ធីបានរៀបចំផែនការយ៉ាងល្អដើម្បីធ្វើឲ្យខ្លាភ័យខ្លាចនិងចាកចេញពីភូមិផែនការរបស់វុទ្ធី1គាត់បានយកសំឡេងពីទន្លេនិងសំឡេងសត្វនៅជុំវិញព្រមជាមួយផ្លែឈើភ្លីៗដើម្បីបង្កើតភាពភ័យខ្លាចនៅក្នុងខ្លា2វេលាខ្លាចង់ចូលទៅក្នុងភូមិវុទ្ធីបានប្រើសំឡេងនិងភ្លើងបន្លែមដើម្បីបំភ័យខ្លានិងទម្លាក់វាចេញពីទីតាំងសំខាន់3ខ្លាដោយសារភ័យខ្លាចបានចេញពីភូមិនិងមិនអាចធ្វើអ្វីបំផ្លាញប្រជាជនបានទៀតអ្នកភូមិទាំងអស់បានសរសើរនិងសរសើរវុទ្ធីពីចិត្តឆ្លាតនិងការគិតយ៉ាងប្រាជ្ញាគាត់បានបង្រៀនប្រជាជនថាកម្លាំងមិនមែនជាចម្លើយសម្រាប់បញ្ហានៅគ្រប់ពេលទេការគិតយ៉ាងប្រាជ្ញានិងប្រើប្រាស់ចិត្តឆ្លាតអាចដោះស្រាយបញ្ហាបានដោយសុវត្ថិភាពនិងសន្តិភាពនៅពេលក្រោយវុទ្ធីក៏បានបង្កើតការអប់រំសម្រាប់ក្មេងៗខាងភូមិអំពីការគោរពសត្វនិងធម្មជាតិគាត់បានបង្រៀនថាខ្លានិងសត្វទាំងអស់ក្នុងព្រៃមិនមែនសត្វអាក្រក់ទេប៉ុន្តែការយល់ដឹងនិងការគោរពធម្មជាតិជាគន្លងដ៏សំខាន់ក្នុងការរស់នៅស្ងប់ស្ងាត់ចាប់ពីថ្ងៃនោះភូមិទាំងមូលបានរស់នៅដោយសន្តិភាពនិងសាមគ្គីភាពខ្លាដែលធ្លាប់បំផ្លាញមិនចូលរួមបំផ្លាញទៀតទេវុទ្ធីក្លាយជាក្មេងប្រុសឆ្លាតនិងគោរពក្នុងភូមិដែលគេចូលចិត្តនិងស្រឡាញ់មេរៀនប្រាជ្ញានិងភាពឆ្លាតអាចឈ្នះបញ្ហាដោយគ្មានអំពើហិង្សាកម្លាំងមិនមែនជាចម្លើយគ្រប់ពេលទេចិត្តឆ្លាតនិងការគិតយ៉ាងប្រយ័ត្នមានតម្លៃខ្ពស់ជាងការគោរពសត្វនិងធម្មជាតិជាផ្នែកសំខាន់ក្នុងការរស់នៅស្ងប់ស្ងាត់ការបង្រៀននិងចែករំលែកចំណេះដឹងជួយអ្នកដទៃនាំឲ្យសង្គមមានសុខសាន្តនិងសាមគ្គីភាពរឿងបងប្អូន3នាក់និងផែនទីកំណប់នៅភូមិមួយនៅជិតទន្លេនិងព្រៃធំមានបងប្អូន3នាក់រស់នៅជាមួយគ្រួសារបងជាអ្នកចិត្តល្អនិងប្រឹងប្រែងឈ្មោះសវណ្ណាប្អូនប្រុសម្នាក់ឆ្លាតនិងមានប្រាជ្ញាឈ្មោះវុទ្ធីហើយប្អូនស្រីតូចម្នាក់ស្រឡាញ់ការផ្គុំផ្គងនិងច្នៃប្រឌិតឈ្មោះមាលីបងប្អូនទាំង3រស់នៅក្នុងផ្ទះតូចតែពេញដោយភាពស្មោះត្រង់និងការយោគយល់គ្នាមួយថ្ងៃពេលបងប្អូនកំពុងជួសជុលផ្ទះនិងធ្វើស្រែព្រៃពួកគេបានឃើញផែនទីចាស់ដែលបានចាក់នៅក្នុងប្រអប់ក្រដាសតូចៗផែនទីនេះបង្ហាញទីតាំងរមាស់សម្បត្តិនិងអំណោយសំខាន់ដែលត្រូវបានលាក់នៅក្នុងព្រៃបងប្អូនទាំង3មានការភ្ញាក់ផ្អើលនិងរំភើបចិត្តសូវណ្ណាវុទ្ធីនិងមេលីបានសម្រេចចិត្តធ្វើដំណើរដើម្បីស្វែងរកកំណប់ពួកគេនាំគ្នាចូលទៅក្នុងព្រៃជាមួយអាវុធសាមញ្ញនិងសម្ភារៈត្រឹមត្រូវពេលធ្វើដំណើរពួកគេបានប្រឈមមុខនឹងភាពរឹងមាំនិងការលំបាក1ការឆ្លងតាមទន្លេច្របាច់បងប្អូនត្រូវសហការជាមួយគ្នាដើម្បីផលិតស្ពានធ្វើពីដើមឈើនិងខ្សែដើម្បីឆ្លងទន្លេ2ការឆ្លងតាមភ្នំកោងពួកគេប្រឈមនឹងជើងភ្នំរឹងមាំនិងថ្មរអិលគាត់បានបង្រៀនគ្នាថាភាពរឹងមាំនិងការជួយគ្នាអាចឆ្លងកាត់ភាពខ្លាំងនោះបាន3សត្វព្រៃនិងសត្វល្អិតមានសត្វព្រៃនិងសត្វល្អិតដែលប៉ះពាល់ការធ្វើដំណើរវុទ្ធីនិងម៉ាលីប្រើប្រាជ្ញានិងច្នៃប្រឌិតដើម្បីផលិតការពារសាមញ្ញនិងបន្តដំណើរបន្ទាប់មកបងអូន3នាក់បានឃើញអំពីកំណប់ពិតប្រាកដវាមានប្រអប់ដែកបុរាណបំពេញដោយប្រាក់មាសធនធាននិងអំណោយដែលមានតម្លៃលើសស្ដីពីសម្បត្តិតែពេលដែលពួកគេបើកប្រអប់មិនមានការភ្ញាក់ផ្អើលក្នុងចិត្តទេពួកគេចូលចិត្តគ្នានិងមានការចែករំលែកជាមួយគ្នាពួកគេសម្រេចចិត្តថាអំណោយនេះគួរត្រូវបានប្រើប្រាស់ដោយស្មោះត្រង់
និងចែករំលែកជាមួយអ្នកនៅភូមិពេលត្រឡប់ទៅភូមិពួកគេចែកប្រាក់មាសនិងអំណោយផ្សេងៗទៅជួយប្រជាជននិងស្រុកជុំវិញអ្នកភូមិទាំងអស់មានសេចក្តីរីករាយនិងសន្តិភាពបងប្អូនទាំង3បានរៀនថាការសហការជាមួយគ្នានិងចិត្តស្មោះមានតម្លៃលើសទ្រព្យសម្បត្តិណាមួយចាប់ពីថ្ងៃនោះមកភូមិទាំងមូលបានរស់នៅដោយសន្តិភាពនិងសាមគ្គីភាពបងប្អូន3នាក់ក៏បានក្លាយជាអ្នកដែលគេគោរពនិងស្រឡាញ់មេរៀនការសហការជាមួយគ្នាដែលមានចិត្តល្អមានតម្លៃលើសទ្រព្យសម្បត្តិការចែករំលែកនិងការជួយគេនាំឲ្យសង្គមមានសុខសាន្តប្រាជ្ញានិងការគិតយ៉ាងប្រយ័ត្នជួយឆ្លងកាត់បញ្ហានៅក្នុងជីវិតសេចក្តីស្មោះត្រង់និងភាពមេត្តានាំឲ្យទទួលបានជោគជ័យពិតប្រាកដរឿងត្រីមាសនិយាយបាននៅភូមិមួយតូចមួយដែលនៅក្បែរទន្លេមានក្មេងប្រុសម្នាក់ឈ្មោះវណ្ណៈគាត់ជាក្មេងមានចិត្តល្អចេះគោរពសត្វនិងធម្មជាតិមួយថ្ងៃពេលវណ្ណៈកំពុងនេសាទនៅបឹងតូចមួយគាត់បានចាប់បានត្រីមាសមួយក្បាលដែលមានរាងស្រស់ស្អាតពណ៌មាសភ្លឺចាំងត្រីមាសនេះពិបាកដួលតែមានអារម្មណ៍វិញវណ្ណៈបានភ្ញាក់ផ្អើលប៉ុន្តែគាត់មិនចង់ទទួលទោសត្រីនោះទេគាត់បានថែរក្សានិងទទួលត្រីក្នុងបណ្ដោទឹកផ្ទះតូចៗរបស់គាត់ទន្ទឹមនោះត្រីមាសបាននិយាយទៅក្មេងប្រុសជាសំឡេងទន់ថាក្មេងប្រុសអ្នកបានជួយខ្ញុំដោយចិត្តល្អខ្ញុំអាចធ្វើសំណាងនិងអំណោយបានប៉ុន្តែត្រូវប្រើប្រាស់ដោយប្រាជ្ញានិងស្មោះត្រង់វណ្ណៈភ្ញាក់ផ្អើលចិត្តពេលស្ដាប់ត្រីនិយាយប៉ុន្តែគាត់បាននិយាយថាខ្ញុំមិនចង់បានអ្វីច្រើនទេតែខ្ញុំសូមឲ្យអ្នកជួយធ្វើសំណាងដល់អ្នកដែលខ្វះអាហារនិងអ្នកដែលត្រូវការជំនួយត្រីមាសបានញញឹមហើយបានធ្វើអំណោយអស្ចារ្យជាច្រើន1ផ្លែឈើនិងស្រែសម្បូរស្រែដែលវណ្ណៈដាំคล้ายជាដីលូតលាស់លឿនមានផ្លែឈើនិងស្រូវសម្បូរ2អំណោយសម្រាប់អ្នកជិតខាងត្រីមាសបានធ្វើអំណោយដល់អ្នកនៅភូមិដើម្បីបង្រៀនមនុស្សអំពីចិត្តល្អនិងការចែករំលែក3អំណោយសម្រាប់ការជួយសត្វនិងធម្មជាតិវណ្ណៈអាចប្រើប្រាស់អំណាចនេះដើម្បីការពារសត្វនិងធម្មជាតិជុំវិញភូមិកាលពីថ្ងៃក្រោយមានប្រជាជនម្នាក់ដែលចង់ទទួលអំណោយតែម្នាក់យកអំណោយត្រីមាសដោយខ្លួនឯងត្រីមាសបានបង្ហាញថាអំណោយដែលមិនប្រើប្រាស់ដោយចិត្តល្អមិនអាចមានតម្លៃផ្លែឈើនិងស្រែរបស់គាត់មិនលូតលាស់ទេប្រជាជននោះបានសម្ងាត់និងសុំទោសវណ្ណៈមិនសងសឹកទេប៉ុន្តែបានបង្រៀនថាអំណោយនិងសំណាងគ្មានតម្លៃប្រសិនបើមិនមានចិត្តល្អនិងការស្មោះត្រង់ចាប់ពីថ្ងៃនោះភូមិទាំងមូលបានរស់នៅដោយសាមគ្គីនិងសុខសាន្តត្រីមាសនៅក្នុងបឹងក៏នៅតែស្ងប់ស្ងាត់ជាសញ្ញានៃចិត្តល្អនិងភាពមេត្តាវណ្ណៈក៏បានក្លាយជាក្មេងប្រុសដែលគេគោរពនិងស្រឡាញ់ក្នុងភូមិមេរៀនចិត្តល្អនិងការជួយអ្នកដោយស្មោះត្រង់នាំឲ្យទទួលបានសំណាងនិងសេចក្តីសុខពិតប្រាកដអំណោយនិងសំណាងមិនអាចប្រើប្រាស់ដោយភាពលោភលន់បានទេការចែករំលែកជាមួយអ្នកជិតខាងនាំឲ្យសង្គមមានសុខសាន្តនិងសាមគ្គីភាពការគោរពសត្វនិងធម្មជាតិជាភាគីសំខាន់ក្នុងការរស់នៅរឿងកសិករខ្ជិលកាលពីយូរយារណាស់មកហើយនៅក្នុងភូមិមួយមានកសិករម្នាក់ដែលល្បីថាខ្ជិលជាងគេក្នុងភូមិគាត់មានដីស្រែធំល្អប៉ុន្តែមិនចូលចិត្តធ្វើការរាល់ថ្ងៃគាត់តែងអង្គុយសម្រាកក្រោមម្លប់ឈើមើលអ្នកដទៃធ្វើស្រែដោយខ្លួនឯងសង្ឃឹមថាសំណាងនឹងមករកគាត់ដោយមិនចាំបាច់ខិតខំប្រពន្ធរបស់គាត់ព្យាយាមលើកទឹកចិត្តឲ្យគាត់ធ្វើការប៉ុន្តែគាត់តែងតែនិយាយថាកុំបារម្ភទេថ្ងៃណាមួយយើងនឹងមានទ្រព្យដោយមិនចាំបាច់ហត់នឿយឡើយថ្ងៃមួយបុរសចំណាស់ឆ្លាតវៃម្នាក់បានមកកាន់ភូមិគាត់បានឮអំពីកសិករខ្ជិលនេះហើយសម្រេចចិត្តបង្រៀនគាត់មេរៀនមួយ
បុរសចំណាស់បានប្រាប់កសិករថាខ្ញុំបានឮថាមានកំណប់ទ្រព្យលាក់នៅក្រោមដីក្នុងស្រែរបស់អ្នកបើអ្នកជីករកវាអ្នកនឹងក្លាយជាអ្នកមានឮដូច្នេះកសិកររំភើបចិត្តយ៉ាងខ្លាំងនៅថ្ងៃបន្ទាប់គាត់ចាប់ផ្ដើមជីកដីទាំងស្រែដោយសង្ឃឹមរកកំណប់គាត់ធ្វើការពេញមួយថ្ងៃហើយបន្តធ្វើរហូតដីទាំងមូលត្រូវបានជីករួចប៉ុន្តែគាត់មិនបានរកឃើញកំណប់អីឡើយដោយសោកស្ដាយគាត់បានប្រាប់បុរសចំណាស់បុរសនោះញញឹមហើយនិយាយថាឥឡូវនេះដីរបស់អ្នកត្រូវបានរៀបចំរួចហើយចូលដាំគ្រាប់ពូជទៅហើយអ្នកនឹងឃើញកំណប់ពិតប្រាកដរបស់អ្នកកសិករធ្វើតាមហើយមិនយូរប៉ុន្មានដំណាំរបស់គាត់បានលូតលាស់យ៉ាងល្អរដូវនោះគាត់ប្រមូលផលបានច្រើនជាងពេលណាទាំងអស់នៅពេលលូកដំណាំគាត់បានទទួលប្រាក់ច្រើនហើយទើបដឹងថាកំណប់ពិតប្រាកដគឺជាផលនៃការខិតខំប្រឹងប្រែងរបស់ខ្លួនចាប់ពីថ្ងៃនោះមកកសិករមិនខ្ជិលទៀតឡើយគាត់ធ្វើការដោយស្មោះត្រង់និងរស់នៅដោយសុខសាន្តជាមួយគ្រួសាររឿងនេះត្រូវបាននិយាយបន្តពីជំនាន់មួយទៅជំនាន់មួយដើម្បីបង្រៀនថាការខិតខំប្រឹងប្រែងគឺជាកំណាប់ទ្រព្យពិតប្រាកដហើយភាពខ្ជិលនាំមកនូវភាពក្រីក្ររឿងចៅក្រមឆ្លាតកាលពីយូរយារណាស់មកហើយនៅក្នុងភូមិមួយមានចៅក្រមម្នាក់ល្បីឈ្មោះថាជាមនុស្សឆ្លាតនិងយុត្តិធម៌អ្នកភូមិទាំងអស់គោរពគាត់ព្រោះគាត់តែងតែដោះស្រាយវិវាទដោយប្រាជ្ញានិងមិនលំអៀងទៅខាងណាមួយឡើយថ្ងៃមួយមានបុរសពីរនាក់មកប្តឹងគ្នានៅមុខចៅក្រមពួកគេទាំងពីរអះអាងថាកូនគោមួយក្បាលជារបស់ខ្លួនបុរសទី1និយាយថាខ្ញុំបានចិញ្ចឹមកូនគោនេះតាំងពីវាទូចវាជារបស់ខ្ញុំបុរសទី2ប្រកែកវិញថាមិនពិតទេខ្ញុំទិញវាពីទីផ្សារគាត់កំពុងព្យាយាមលួចរបស់ខ្ញុំចៅក្រមស្ដាប់ពួកគេទាំងពីរយ៉ាងស្ងប់ស្ងាត់គាត់គិតមួយសន្ទុះហើយនិយាយថាបើដូច្នេះយើងនឹងសាកល្បងមួយដើម្បីដឹងថាកូនគោជារបស់នរណាពិតប្រាកដចៅក្រមបញ្ជាឲ្យនាំកូនគោទៅដាក់នៅចំកណ្ដាលវាលហើយឲ្យបុរសទាំងពីរឈរនៅពីជ្រុងឆ្ងាយៗបន្ទាប់មកគាត់ប្រាប់ពួកគេឲ្យហៅកូនគោមករកខ្លួនបុរសទី1ហៅដោយសំឡេងទន់ភ្លន់និងស្គាល់សត្វយ៉ាងច្បាស់កូនគោឮហើយរត់ទៅរកគាត់ភ្លាមបុរសទី2ខំហៅដែរប៉ុន្តែកូនគោមិនអើពើឡើយចៅក្រមញញឹមហើយប្រកាសថាកូនគោនេះជារបស់បុរសទី1ព្រោះសត្វតែងស្គាល់ម្ចាស់ពិតរបស់វាអ្នកដែលនិយាយកុហកត្រូវតែសុំទោសហើយកុំធ្វើបែបនេះទៀតបុរសទី2អៀនខ្មាស់យ៉ាងខ្លាំងហើយសុំទោសអ្នកភូមិទាំងអស់សរសើរចៅក្រមចំពោះប្រាជ្ញារបស់គាត់ពីថ្ងៃនោះមកកិត្តិយសរបស់ចៅក្រមកាន់តែរីករាលមនុស្សគ្រប់គ្នារៀនថាការនិយាយពិតនិងយុត្តិធម៌គឺសំខាន់បំផុតរឿងនេះបង្រៀនយើងថាប្រាជ្ញានិងយុត្តិធម៌អាចបង្ហាញការពិតហើយការកុហកមិនអាចលាក់បាំងបានយូរឡើយរឿងក្មេងកំព្រានិងវិញ្ញាណព្រៃកាលពីយូរយារណាស់មកហើយនៅចាយព្រៃធំមួយមានក្មេងប្រុសកំព្រាម្នាក់រស់នៅតែម្នាក់ឯងក្នុងខ្ទមតូចចាស់មួយគាត់គ្មានឪពុកម្ដាយនិងគ្មានអ្នកថែរក្សារាល់ថ្ងៃគាត់ចូលព្រៃរកឈើផ្លែឈើនិងរុក្ខជាតិដើម្បីរស់នៅទោះបីជាជីវិតពិបាកក៏ដោយក្មេងប្រុសនោះមានចិត្តស្មោះត្រង់និងមិនដែលលួចឬធ្វើអាក្រក់ចំពោះអ្នកណាឡើយថ្ងៃមួយខណៈពេលគាត់កំពុងដើររកអាហារជ្រៅក្នុងព្រៃគាត់បានវង្វេងភ្លឺពេលថ្ងៃចាប់ផ្ដើមលិចខ្យល់ត្រជាក់បានបក់ឡោហើយព្រៃកាន់តែស្ងប់ស្ងាត់ក្មេងប្រុសភ័យខ្លាច
ប៉ុន្តែគាត់បន្តដើររកផ្លូវចិនភ្លាមនោះពន្លឺស្រាលមួយបានភ្លឺឡើងពីក្រោយដើមឈើធំវិញ្ញាណព្រៃមួយបានលេចឡើងក្នុងរូបរាងភ្លឺថ្លាវាបាននិយាយដោយសំឡេងស្ងប់ស្ងាត់ថាក្មេងតូចអ្នកមកធ្វើអ្វីក្នុងព្រៃរបស់ខ្ញុំក្មេងប្រុសញ័រខ្លាចប៉ុន្តែឆ្លើយដោយស្មោះថាខ្ញុំវង្វេងផ្លូវហើយគ្រាន់តែចង់រកផ្លូវត្រឡប់ទៅផ្ទះខ្ញុំមិនមានបំណងធ្វើអាក្រក់ឡើយវិញ្ញាណព្រៃចង់សាកល្បងចិត្តរបស់គាត់វាបានបង្ហាញមាសនិងគ្រឿងអលង្ការជាច្រើនហើយនិយាយថាបើអ្នកចង់អ្នកអាចយកទ្រព្យទាំងនេះបានក្មេងប្រុសសម្លឹងមើលទ្រព្យទាំងនោះប៉ុន្តែញ័រក្បាលខ្ញុំមិនត្រូវការទ្រព្យទេខ្ញុំគ្រាន់តែចង់បានអាហារបន្តិចនិងផ្លូវត្រឡប់ទៅប្រទេសប៉ុណ្ណោះវិញ្ញាណព្រៃញញឹមដោយពេញចិត្តអ្នកមានចិត្តបរិសុទ្ធនិងមិនលោភលន់ខ្ញុំនឹងជួយអ្នកវានិយាយភ្លាមនោះវិញ្ញាណបាននាំក្មេងប្រុសត្រឡប់ទៅខ្ទមរបស់គាត់ហើយប្រទានពរឲ្យដីជុំវិញខ្ទមคล้ายជាសម្បូរបែបចាប់ពីថ្ងៃនោះមកក្មេងប្រុសមានអាហារគ្រប់គ្រាន់និងរស់នៅដោយសុខសាន្តគាត់មិនភ្លេចចែករំលែកអ្វីដែលគាត់មានជាមួយអ្នកដទៃឡើយរឿងនេះត្រូវបាននិយាយបន្តពីជំនាន់មួយទៅជំនាន់មួយដើម្បីបង្រៀនថាភាពស្មោះត្រង់ចិត្តបរិសុទ្ធនិងការមិនលោភលន់នាំមកនូវពរជ័យនិងសេចក្តីសុខក្នុងជីវិតរឿងពាណិជ្ជករស្មោះត្រង់កាលពីយូរយារណាស់មកហើយនៅក្នុងទីក្រុងតូចមួយមានពាណិជ្ជករម្នាក់ឈ្មោះសុភាដែលល្បីថាជាមនុស្សស្មោះត្រង់និងមានចិត្តល្អគាត់រកស៊ីលក់ក្រណាត់និងគ្រឿងប្រើប្រាស់ប្រចាំថ្ងៃទោះបីមិនសម្បូរបែបខ្លាំងក៏ដោយគាត់តែងលក់ទំនិញដោយតម្លៃសមរម្យនិងមិនដែលបោកប្រាស់អតិថិជនឡើយថ្ងៃមួយមានអ្នកធ្វើដំណើរម្នាក់មកទិញទំនិញពីហាងរបស់សុភាបន្ទាប់ពីទិញរួចអ្នកធ្វើដំណើរនោះបានភ្លេចថង់លុយធំមួយនៅលើតុនៅក្នុងថង់នោះមានមាសនិងប្រាក់ជាច្រើននៅពេលសុភាឃើញថង់លុយគាត់អាចយកវាទុកជារបស់ខ្លួនបានព្រោះគ្មាននរណាម្នាក់ឃើញឡើយប៉ុន្តែដោយសារចិត្តស្មោះត្រង់គាត់សម្រេចចិត្តរកម្ចាស់វាវិញគាត់បិទហាងបណ្ដោះអាសន្នហើយដើររកអ្នកធ្វើដំណើរនោះពេញទីផ្សារក្រោយពេលស្វែងរកយូរសុភាបានឃើញអ្នកធ្វើដំណើរកំពុងភ័យស្លន់ស្លាព្រោះបាត់ថង់លុយសុភាបានយកថង់លុយប្រគល់ឲ្យគាត់ហើយនិយាយថានេះជារបស់លោកបានភ្លេចវានៅហាងខ្ញុំអ្នកធ្វើដំណើរមានការភ្ញាក់ផ្អើលនិងរីករាយយ៉ាងខ្លាំងគាត់ព្យាយាមឲ្យរង្វាន់ដល់សុភាប៉ុន្តែសុភាបដិសេធដោយនិយាយថាការប្រគល់របស់ទៅម្ចាស់វិញគឺជាការត្រឹមត្រូវដែលខ្ញុំគួរធ្វើអ្នកធ្វើដំណើរនោះពិតជាសរសើរចិត្តសុចរិតរបស់សុភាបន្ទាប់មកគាត់បានប្រាប់ថាគាត់ជាពាណិជ្ជករធំម្នាក់ហើយបានផ្សព្វផ្សាយពីភាពស្មោះត្រង់របស់សុភាទៅកាន់មនុស្សជាច្រើនមិនយូរប៉ុន្មានហាងរបស់សុភាក្លាយជាល្បីល្បាញអតិថិជនជាច្រើនមកទិញទំនិញពីគាត់ព្រោះពួកគេទុកចិត្តលើភាពស្មោះត្រង់របស់គាត់ជីវិតរបស់សុភាកាន់តែប្រសើរឡើងប៉ុន្តែគាត់នៅតែរក្សាចិត្តសុចរិតដដែលរឿងនេះបង្រៀនយើងថាភាពស្មោះត្រង់នាំមកនូវការទុកចិត្តនិងសំណាងល្អនិងអំពើល្អតែងតែទទួលផលល្អវិញរឿងអណ្ដើកមាសកាលពីយូរយារណាស់មកហើយនៅក្នុងភូមិតូចមួយក្បែរបឹងធំមានកសិករក្រីក្រម្នាក់រស់នៅជាមួយប្រពន្ធពួកគេរស់នៅដោយការនេសាទនិងដាំដំណាំតិចតួចទោះជាជីវិតលំបាកក៏ដោយប្តីប្រពន្ធនេះមានចិត្តល្អនិងមិនដែលធ្វើអំពើអាក្រក់ចំពោះអ្នកណាឡើយថ្ងៃមួយខណៈពេលកសិករកំពុងដាក់សំណាញ់នេសាទក្នុងបឹងគាត់បានចាប់បានអណ្ដើកមួយក្បាលដែលមានសម្បកភ្លឺចែងចាំងដូចមាសគាត់ភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលគាត់កាន់វាឡើងអណ្ដើកនោះបាននិយាយដោយសំឡេងទន់ភ្លន់ថាសូមអនុគ្រោះដោះលែងខ្ញុំទៅប្រសិនបើអ្នកមានចិត្តមេត្តាខ្ញុំនឹងតបស្នងអ្នកវិញ
កសិករមើលអណ្ដើកមាសដោយការអាណិតហើយដោយមិនស្ទឹកស្ទើរគាត់បានដោះលែងវាត្រឡប់ទៅក្នុងទឹកគាត់មិនរំពឹងរង្វាន់អីឡើយគាត់គ្រាន់តែធ្វើដោយចិត្តល្អយប់នោះខណៈពេលប្តីប្រពន្ធកំពុងដេកលក់ពន្លឺមាសមួយបានភ្លឺឡើងក្នុងផ្ទះអណ្ដើកមាសបានលេចឡើងហើយប្រាប់ថាដោយសារចិត្តមេត្តារបស់អ្នកខ្ញុំនឹងប្រទានពរឲ្យគ្រួសាររបស់អ្នកមានជីវិតប្រសើរឡើងព្រឹកថ្ងៃបន្ទាប់ប្តីប្រពន្ធបានឃើញថាស្រែរបស់ពួកគេក្លាយជាសម្បូរបែបដំណាំលូតលាស់លឿននិងមានផលច្រើនជាងមុនពួកគេរស់នៅដោយសុខសាន្តនិងមិនភ្លេចចែករំលែកអាហារជាមួយអ្នកជិតខាងអ្នកជិតខាងម្នាក់ដែលលោភលន់បានដឹងរឿងនេះគាត់ចង់បានសំណាងដូចគ្នាក៏ត្រឡប់អណ្ដើកមាសក្នុងបឹងនៅពេលគាត់ចាប់បានវាអណ្ដើកបានសុំឲ្យដោះលែងប៉ុន្តែបុរសនោះបដិសេធហើយទាមទារឲ្យវាផ្ដល់ទ្រព្យសម្បត្តិភ្លាមអណ្ដើកមាសខឹងយ៉ាងខ្លាំងភ្លាមនោះព្យុះខ្យល់បានកើតឡើងហើយទូករបស់បុរសលោភលន់បានលេចគាត់បាត់បង់អ្វីទាំងអស់ហើយត្រូវត្រឡប់ទៅផ្ទះដោយដៃទេចាប់ពីថ្ងៃនោះមកកសិករចិត្តខ្លាបន្តរស់នៅដោយសុខសាន្តខណៈដែលអ្នកលោភលន់បានរៀនមេរៀនអំពីផលវិបាកនៃភាពលោភលន់រឿងអណ្ដើកមាសត្រូវបាននិយាយបន្តពីជំនាន់មួយទៅជំនាន់មួយដើម្បីបង្រៀនថាចិត្តមេត្តានិងការធ្វើល្អដោយមិនរំពឹងបងតែនាំមកនូវសេចក្តីសុខខណៈណាភាពលោភលន់នាំមកនូវការបាត់បង់រឿងក្រពើនិងស្វាកាលពីយូរយារណាស់មកហើយនៅជិតទន្លេធំមួយមានដើមឈើធំមួយដុះនៅមាត់ទឹកលើដើមឈើនោះមានស្វាមួយរស់នៅស្វានេះរស់ដោយសប្បាយរីករាយព្រោះមានផ្លែឈើឆ្ងាញ់ឲ្យស៊ីរាល់ថ្ងៃមួយមានក្រពើមួយហែលមកជិតមាត់ទន្លេវាឃើញស្វាកំពុងញ៉ាំផ្លែឈើយ៉ាងឆ្ងាញ់ហើយមានអារម្មណ៍ចង់ស្គាល់មិត្តថ្មីក្រពើនិយាយទៅកាន់ស្វាថាសួស្តីស្វាផ្លែឈើដែលអ្នកញ៉ាំមើលទៅឆ្ងាញ់ណាស់អ្នកអាចចែកឲ្យខ្ញុំខ្លះបានទេស្វាជាសត្វចិត្តល្អក៏បោះផ្លែឈើឲ្យក្រពើចាប់ពីថ្ងៃនោះមកពួកវាក្លាយជាមិត្តភក្តិរាល់ថ្ងៃស្វាតែងចែកផ្លែឈើឲ្យក្រពើហើយពួកវាជួយចែកគ្នាយ៉ាងសប្បាយថ្ងៃមួយប្រពន្ធក្រពើបានសួរក្រពើថាវាទៅណារាល់ថ្ងៃក្រពើប្រាប់វិមិត្តស្វានិងផ្លែឈើឆ្ងាញ់ប្រពន្ធក្រពើមានចិត្តលោភលន់ហើយនិយាយថាបើស្វាញ៉ាំផ្លែឈើឆ្ងាញ់រាល់ថ្ងៃបេះដូងរបស់វាត្រូវតែឆ្ងាញ់ជាងនេះទៀតខ្ញុំចង់ញ៉ាំបេះដូងស្វាញាក់ត្រូវនាំវាមកឲ្យខ្ញុំក្រពើមិនចង់ធ្វើបាបមិត្តទេប៉ុន្តែដោយសារប្រពន្ធទាមទារខ្លាំងវាក៏សម្រេចចិត្តបោកស្វាថ្ងៃបន្ទាប់ក្រពើបានអញ្ជើញស្វាថាមិត្តស្វាសូមមកលេងផ្ទះខ្ញុំប្រពន្ធខ្ញុំចង់ជួបណាស់ហើយនាងបានរៀបចំអាហារឆ្ងាញ់សម្រាប់អ្នកផងស្វាមិនអាចហែលទឹកបានទេដូច្នេះវាក៏ឡើងជិះលើខ្នងក្រពើនៅពេលហែលដល់កណ្ដាលទន្លេក្រពើមានអារម្មណ៍ខ្លាចនិងសម្រេចប្រាប់ការពិតថាខ្ញុំសុំទោសមិត្តស្វាប្រពន្ធខ្ញុំចង់ញ៉ាំបេះដូងញាក់ខ្ញុំត្រូវនាំញាក់ទៅឲ្យនាងស្វាភ័យខ្លាចប៉ុន្តែវាឆ្លាតណាស់វាគិតបានភ្លាមហើយនិយាយថាអូហេតុអ្វីអ្នកមិនប្រាប់ខ្ញុំមុនខ្ញុំមិនយកបេះដូងមកជាមួយទេខ្ញុំទុកវានៅលើដើមឈើបើយើងត្រឡប់ទៅវិញខ្ញុំនឹងយកវាមកឲ្យអ្នកក្រពើជឿស្វាហើយហែលត្រឡប់ទៅមាត់ទន្លេវិញពេលដល់ដើមឈើស្វាបានលោតឡើងយ៉ាងលឿនទៅលើមែកឈើខ្ពស់ហើយនិយាយថាមិត្តក្រពើបើមើលណាទុកបេះដូងនៅក្រៅខ្លួនដែរអ្នកបានព្យាយាមបោកខ្ញុំប៉ុន្តែប្រាជ្ញាបានជួយសង្គ្រោះខ្ញុំក្រពើមានអារម្មណ៍អៀនខ្មាសនិងសោកស្ដាយដែលបាត់បង់មិត្តល្អចាប់ពីថ្ងៃនោះមកស្វាមិនទុកចិត្តក្រពើទៀតឡើយហើយរស់នៅដោយប្រុងប្រយ័ត្នជាងមុនរឿងនេះបង្រៀនយើងថាប្រាជ្ញានិងការគិតឆ្លាតអាចជួយយើងគេចផុតពីគ្រោះថ្នាក់ហើយការក្បត់មិត្តនាំមកនូវការសោកស្ដាយរឿងក្របីវេទមន្ត
កាលពីយូរយារណាស់មកហើយនៅក្នុងភូមិស្ងប់ស្ងាត់មួយដែលព័ទ្ធជុំវិញដោយស្រែស្រូវនិងដើមត្នោតមានក្មេងប្រុសកំប្រាម្នាក់ឈ្មោះតារាគាត់គ្មានឪពុកម្ដាយនិងគ្មានដីធ្លីជារបស់ខ្លួនឡើយរាល់ថ្ងៃតារាត្រូវធ្វើការជួលឲ្យអ្នកស្រែដើម្បីបដូរជាមួយបាយតិចតួចមួយចានទោះជាជីវិតលំបាកក៏ដោយតារាត្រូវបានគេស្គាល់ថាជាក្មេងប្រុសដែលមានចិត្តល្អនិងមេត្តាចំពោះសត្វគ្រប់ប្រភេទល្ងាចមួយខណៈពេលតារាកំពុងដើរត្រឡប់ទៅផ្ទះដោយឃ្លាននិងនឿយហត់គាត់បានឮសំឡេងយំខ្សោយៗនៅជិតព្រៃគាត់ដើរតាមសំឡេងនោះហើយឃើញក្របីស្គមមួយក្បាលជាប់ក្នុងផកកំពុងតែខ្លែកខ្លាំងតារាមិនស្ទឹកស្ទើរឡើយគាត់ចុះទៅក្នុងផកហើយខិតខំជួយវាចេញអស់ជាច្រើនម៉ោងបន្ទាប់មកគាត់លាងរបួសរបស់វាជាមួយទឹកពីប្រែកជិតនោះហើយចែកអាហារតិចតួចដែលគាត់មានឲ្យវាតារាបាននិយាយយ៉ាងទន់ភ្លន់ថាខ្ញុំគ្មានអ្វីច្រើនទេប៉ុន្តែឥឡូវនេះអ្នកមានសុវត្ថិភាពហើយយប់នោះក្របីបានដើរតាមតារាទៅដល់ផ្ទះដោយគ្មានក្រោលសัตว์តារាឲ្យវាសម្រាកក្បែរខ្ទមតូចរបស់គាត់នៅពេលព្រះច័ន្ទរះខ្ពស់ក្របីបានចាប់ផ្ដើមភ្លឺពន្លឺពណ៌មាសយ៉ាងស្រាលតារាភ្ញាក់ផ្អើលពេលឃើញក្របីនិយាយដោយសំឡេងស្ងប់ស្ងាត់ថាអ្នកបានជួយខ្ញុំដោយចិត្តបរិសុទ្ធខ្ញុំមិនមែនជាក្របីធម្មតាទេខ្ញុំជាវិញ្ញាណដែលត្រូវបានផ្ញើមកដើម្បីផ្ដល់រង្វាន់ដល់អ្នកដែលមានចិត្តល្អចាប់ពីពេលនេះទៅខ្ញុំនឹងជួយអ្នកព្រឹកថ្ងៃបន្ទាប់ក្របីបានជួយភ្ជួរដីទំនេរអ៊ុយក្បែរខ្ទមរបស់តារាដោយលឿនអស្ចារ្យកន្លែងណាដែលជើងវាប៉ះដីคล้ายជាមានជីជាតិល្អមិនយូរប៉ុន្មានស្រូវបានដុះខ្ពស់និងលឿងចែងចាំងតារាប្រមូលផលបានច្រើនជាងដែលគាត់ធ្លាប់ឃើញទោះជាយ៉ាងណាគាត់នៅតែទៀបទុននឹងចែកអាហារជាមួយអ្នកជិតខាងដែលឃ្លានមិនយូរប៉ុន្មានអ្នកភូមិលោភលន់ម្នាក់ឈ្មោះវិជាបានសង្កេតឃើញសំណាងល្អរបស់តារាដោយសារចិត្តច្រណែនគាត់បានលួចមើលហើយរកឃើញអំពីក្របីអាចកំបាំងនោះយប់មួយវិជាបានលួចក្របីហើយបង្ខំឲ្យវាធ្វើការនៅស្រែរបស់គាត់ដោយវាយវាដាត់ចិត្តនិងទាមទារឲ្យវាបង្កើតមាសនិងផលដំណាំគ្មានទីបញ្ចប់ប៉ុន្តែអំណាចវេកមន្ត្រីរបស់ក្របីបានបាត់បង់ក្រោមអំពើឃោឃៅដីនៅស្រែរបស់វិជាคล้ายជាស្ងួតនិងប្រេះបែកព្យុះខ្យល់ខ្លាំងបានមកបំផ្លាញដំណាំរបស់គាត់ដឹងថាខ្លួនបានធ្វើខុសវិជាបានដោះលែងក្របីដែលបន្ទាប់មកត្រឡប់មកខ្ទមរបស់តារាវិញនៅពេលតារាឃើញក្របីមានរបួសម្ដងទៀតគាត់បានថែទាំវាយ៉ាងទន់ភ្លន់ពន្លឺពណ៌មាសបានត្រឡប់មកវិញភ្លឺចែងចាំងជាងមុនរដូវនោះផលស្រូវរបស់តារាមានច្រើនបំផុតរហូតធ្វើឲ្យភូមិទាំងមូលមានសេចក្តីសម្បូរបែបតារាបានអភ័យទោសឲ្យវិជាហើយថែមទាំងចែកស្រូវឲ្យគាត់ផងដើម្បីបង្រៀនអ្នកភូមិថាសេចក្តីមេត្តាខ្លាំងជាងភាពលោភលន់ឆ្នាំកន្លងផុតតារាបានធំឡើងក្លាយជាបុរសឆ្លាតវៃនិងគួរឲ្យគោរពក្របីវេកមន្ត្រីនៅជាមួយគាត់ជានិច្ចដូចជាអ្នកការពារស្ងៀមស្ងាត់នៃដីធ្លីអ្នកភូមិមិនដែលភ្លេចមេរៀនពីវាឡើយទ្រព្យសម្បត្តិពុតប្រកបមិនមែនមកពីវេកមន្ត្រីឬអំណាចទេប៉ុន្តែមកពីចិត្តមេត្តានិងការចែករំលែកដូច្នេះរឿងក្របីវេកមន្ត្រីត្រូវបាននិយាយបន្តពីចំនួនមួយទៅចំនួនមួយដើម្បីរំលឹកកុមារទាំងឡាយថាសេចក្តីល្អដែលទួលដោយស្មោះត្រង់នឹងត្រឡប់មករកយើងជានិច្ច